តែជារបស់យើងរឿងដែលយើងឲ្យធ្វើដល់ណាហើយ បានឲ្យសៀវអ៊ីចាច់ជំរឿនបានជើហើយគ្រប់យ៉ាងដំណើរការរលូនណាស់គូជិនធីងលោកកិច្ចមិនផុតពីក្តាប់ដៃខ្ញុំទេវ៉ាងមីងអាចចង្រៃនេះបាច់จะចាប់ជំរិតកូនបង្កើតខ្លួនឯង ច្រើនឆ្នាំនេះពួកយើងបានធ្វើអីមិនគប្បីនឹងគេមែនទេទើបគេចង់បានប្រាក់1000លានប្រចង្រៃខ្ញុំទៅសម្លាប់គេសិនជាងអ៊ីតូចទុកចិត្តចោះអ្នកណាប៉ះពាល់វាងជឺខ្ញុំទៅចាត់ការ ណាបង គេឲ្យ បងប្រុសពួកយើងទៅជួយប៉ាទៅខាងប៉ាអាចមានគ្រោះថ្នាក់ដល់ជីវិតគ្រប់ពេលខាងវ៉ាន់ជើគ្រាន់តែចង់បានលុយទោះខ្ញុំនឹងបងស្រីទៅ ត្រូវហើយយ៉ាងណាវាងជឺជាកូនគេបង្កើតគេពិតជាមិនធ្វើអីលើកូនគេទេ បើអញ្ចឹងពួកយើងចែកគ្នាធ្វើការទៅម៉ាក់នៅចាំនៅផ្ទះចុះណា បានប្រយ័ត្នផងណា លោកប្តីគឺខ្ញុំនាំទុកដល់បងពេលនេះត្រូវតកូលគូធ្វើបាបរហូតដល់ពួកយើងធ្លាក់ដល់ដំណាក់កាលនេះផុតជប់នេះទៅពួកយើងខ្លាចតែជាអ្នកមានហើយបងធំបាននិយាយហើយពេលដែលលុយចុះបញ្ជីពួកយើងចែកគ្នាម្នាក់ពាក់កណ្ដាលនេះគឺជារឿងល្អប៉ុន្តែជីវិតក្មេងល្អិតនេះបងធំក៏ត្រូវតែចូលដែរអូនខ្ញុំទៅផ្នែកនឹងគេយូរហើយ វាងជឺ វ៉ាជើនៅក្នុងនេះមាន1000លានពួកឯងលែងមនុស្សទៅ ឯងនៅមានមុខមកទីនេះទៀតអីឯងយកប្តីខ្ញុំតំណាបាត់ហើយក្រែងមីងស្អប់គាត់ណាខ្ញុំជួយកំចាត់សម្រាប់កខ្វក់នេះចោលហើយមិនល្អទេអីរឿងគ្រួសារគូឯងអ្នកក្រៅមិនបាច់ខ្វល់ទេអ្នកក្រៅអីគេថាថ្ងៃនោះប្រាប់ថាយកខ្ញុំធ្វើជាកូនប្រសាហើយអីគុជប្រចាំគ្រួសារគូក៏ជារបស់ខ្ញុំដែរចុះហេតុអីពេលនេះបាច់ជាឈរខាងស្រីចង្រៃឈីឈីនោះទៅវិញហាមជេរឈីឈីឯងល្បិចពឹសពលសាហាវខូខើឯងមិនស្មើនឹងម្រាមដៃគេផង ពេលនេះបាច់ជាការពារស្រីចង្រៃនោះពេលដែលខ្ញុំធ្វើបាបគេពេលនោះគ្រប់គ្នាគ្មានអ្នកជឿទេឯងឯងធ្វើបាបគេពេលនេះទៅដឹងយឺតពេលទៅដឹងខ្ញុំគ្រាន់តែធ្វើខ្លួនគួរឲ្យអាណិតគ្រប់គ្នាក៏ជឿខ្ញុំ សុងយិនយ៉ានយើងត្រូវសម្លាប់ឯងចូលទៅកន្លែងបូជាទៅ បាទ កើតអីហ្នឹង ចុងចុងតូចមានរឿងហើយ ឬមួយកន្លែងបូជាដែលអូននិយាយកាលពីលើកមុននោះ សុងយិនស្រីចង្រៃវីវហើយ10នាទីទៀតពួកគេមកហើយអូនទៅជួយយងយងតូចប៉ាបងប្រកល់ឲ្យបងហើយ ត្រូវប្រយ័ត្នផងណា ហាមបងកាត់អីអសោះ ហឹម ម៉ាក់ខ្ញុំខ្លាច បង ប្រុសអាចឆាប់ទៅទៅយកគូតូចជួបគ្នាទៀតហើយគ្រួសារពួកឯងអស់នេះចង់មករឹកដូចជាឯងទេវាយតែបន្តិចទ្រាំលេងបានទៅហើយ លេងពួកគេ មិនបានទេយើងរៀបចំផែនការនេះរយៈពេលយូរមកហើយគឺដើម្បីតែថ្ងៃនេះឯង យើងព្រមនឹងលក្ខខណ្ឌឯងឲ្យគ្រួសារគូទៅឯង លក្ខខណ្ឌគេប្រែប្រួលហើយមនុស្សហើយនឹងទ្រាំត្រូវតែយកទាំងអស់បងប្រុសវាយទៅគោប្រុសប៉ាបើចិត្តជួយបានថ្ងៃក្រោយស្អីក៏ប៉ាស្ដាប់តាមឯងដែរ អយិនធី បងប្រុសគោប្រុសគោប្រុស លពូ គោប្រុសបងប្រុសគ្រប់គ្នាហើយ ប៉ាប៉ាលេងដៃធ្ងន់ម្លេះវាយស្លាប់បាត់គិតយ៉ាងម៉េចអាយិនខ្ញុំនឹកលោកណាស់ដឹងតែថាខ្ញុំចាំលោកវេនាទីនេះយូរណាស់មកហើយ ចេញ ខ្ញុំពេញចិត្តនឹងភាពសោកកក្រោះលោកបែបនេះឲ្យតែលោកព្រមអង្វរខ្ញុំថាស្រឡាញ់ខ្ញុំខ្ញុំនឹងដោះលែងលោកភ្លាមក ុំសម័យខ្ញុំស្រឡាញ់តែឈីឈីតែម្នាក់គត់ ខ្ញុំដឹងតែមិនមែនជាចម្លើយដែលខ្ញុំចង់បានអាយិនថាស្រឡាញ់ខ្ញុំទៅ កុំស្រមៃ ថាស្រឡាញ់ខ្ញុំទៅលោកពូ កូនប្រុសកុំរឹងរូសអីការពារជីវិតសិនទៅ យិនធីង បើចង់ធ្វើអីធ្វើមកលើកខ្ញុំមក សុងយិនយ៉ានទោះជាខ្ញុំស្លាប់ក៏ខ្ញុំស្រឡាញ់តែឈីឈីតែម្នាក់គ បើ ត់ លោកស្រឡាញ់ស្រីថោកទាបនោះដល់ម្លឹងអញ្ចឹងខ្ញុំនឹងឲ្យលោកនៅជាមួយគ្នាលោកត្រូវតែជារបស់ខ្ញុំទោះមិនពេញចិត្តក៏ដោយ សងជានចាន់នេះចង់ធ្វើអី បើលោកខ្វាក់ភ្នែកគ្មានបេះដូងអញ្ចឹងចាប់ពីពេលនេះទៅខ្វះភ្នែករបស់លោកចោលទៅចុះ កុំអី អសោះ កុំអី ហ៊ានប៉ះប្តីយើងហ៎ទៅនរកទៅ អ្នកបង ឈីឈី ខ្ញុំដឹងថាមីងច្បាស់ជាមកជួយពួកខ្ញុំ នាងល្អិតយើងដឹងថានាងមានសមត្ថភាពប៉ុន្តែនាងអាចជួយបានតែម្នាក់ទេ មីងច្បាស់ជាមកជួយពួកខ្ញុំ នាងល្អិតយើងដឹងថានាងមានសមត្ថភាពប៉ុន្តែនាងអាចជួយបានតែម្នាក់ទេមិនចឹងនាងសម្រាប់ខ្លួនឯងទៅខ្ញុំនឹងដោះលែងពួកគេតើយ៉ាងម៉េចដែរបើមិនចឹងទេស្លាប់ ឈីឈី បានលើក្រោយបងធ្វើខ្លួនឲ្យទៅជាបែបហ្នឹងខ្ញុំចាត់ការបងហើយ ឈីឈី ខាត់ឆ្វេងខាត់ស្ដាំបន្តិចហើយមិនក៏ល្ងងម្លេះ អះឡាត់សំអុយឯងហ៊ានមកជាយើងផងឯងជឿថាយើងឲ្យមីងឯងចិញ្ច្រាំឯងធ្វើថ្នាំទេ មីងមិនស្ដាប់តាមពូទេខ្ញុំជាកូនដាច់របស់គាត់និងពូធំណា ចុះវាយ៉ាងម៉េចយើងគឺជាអ្នកកំណត់ពួកគាត់ណា ខ្ញុំមិនខ្វល់ខ្ញុំទៅជាអ្នកបម្រើស្មោះរបស់គាត់ ប្រដេះប្រាស់មែនយើងទេ ចាំនាំឯងទៅភ្លក់មីតពាំងជូហិលស្អុយជាងតរៀនទៀតណា ម៉ាក់កុំនាំឈីឈីញ៉ាំអាហារសម្រាមបានទេ អាសំអុយភ្នែកឯងខាងណាឃើញពួកជើងហូមពួកជើង អូនភ្លក់រសជាតិជំនួបបង អត់មែនហើយពួកជើងហូបអីខ្លះវាចឹងមិញ ម៉ាក់ពេលនេះខ្ញុំនិងឈីឈីត្រៀមយកកូនណា អេនិយាយតិចតិច អាសំអុយមិនមិនឆាប់ប្រាំមិនគួរឲ្យស្រឡាញ់សោះពីតូចថាខ្លួនឯងជាសំណប់ចិត្តទុយរបស់ម៉ាក់ ម៉ាក់កើតអីហ្នឹង សំណប់ចិត្តតូច ឆេឆេឲ្យបន្ទប់មានតអូនមួយ ថ្ងៃក្រោយឈប់ហៅទៀតណា អាយ៉ាបងដឹងហើយថាអូនគ្រប់ពាក្យសន្យាណាសំណប់ចិត្តតូចគួរឲ្យស្រឡាញ់ លេងឆេឆេអូន ញ៉ាំមិនសំណប់ចិត្តតូច 나에게 전할 고백을 연습했던 그날 다시 그때로 돌아갈 수 있다면 미안해 난너 រីករាយឆ្នាំថ្មី រីករាយ រីករាយឆ្នាំថ្មី ល្អណាស់ វូហ៊ូ អ្នកអាំងបាយមានគ្រប់គ្នា មកហើយមកហើយមកហូបមួយមុខចុងក្រោយនំស្នូលសាច់គោ របស់ឯងក៏មានដែរមិនខ្វះទេ ណាយកទៅ ឆ្នាំនេះណា គឺជាឆ្នាំដ៏ពិសេសគ្រួសារយើងបានឆ្លងកាត់រឿងរ៉ាវជាច្រើនមកតែគ្រួសារយើងក៏មានបន្ថែមសមាជិកម្នាក់ដែរគឺឈីឈីចៅយើងនេះហើយសង្ឃឹមថាគ្រួសារយើងនឹងជួបតែរឿងរីករាយបែបនេះរហូតតទៅលោកយាយឆ្នាំក្រោយខ្ញុំឲ្យលោកយាយបានចៅទួតពីរនាក់អញ្ចឹងហ៎ល្អ ឈីឈីអានំស្នូលសាច់គោនេះឯងហូបឲ្យច្រើនទៅនេះគឺជានំប្រចាំតកូលរបស់ប៉ាយ៉ងយ៉ងតូចចូលចិត្តហូបនំនេះណា អឺគ្រប់គ្នាចូលអង្គុយមកចូលអង្គុយមក មកអ่ะចូលមក បានហូបហើយ អមកពេលនេះពួកយើងលើកកែវរួមគ្នាមួយទៅរីករាយឆ្នាំថ្មីរីករាយ អមកមកមក រីក រី រាយ ករាយឆ្នាំថ្មី កូយិនថេង I love you ពេលនេះនឹងច្បាស់ថាឃ្លានេះបានន័យថាយ៉ាងម៉េចហើយមែនទេ អូនស្លាញ់បង បងក៏ស្រឡាញ់អូនដែរបងអរគុណណាស់ដែលអូនតែងតែនៅក្បែរបង